កលហៈវិវេតសោតទី11 3:54 ទំព័រ290 ខ105 ព្រះពុទ្ធនិមិត្តត្រាស់សួរព្រះសម្ពុទ្ធថាបពិតព្រះអង្គការឆ្លោះការទាស់ទែងគ្នាការខ្សឹកខ្សួលការសោកស្ដាយនិងសេចក្តីកំណាញ់ការប្រកាន់ការមើលងាយនិងការញុះញង់កើតមកអំពីណាកិលេសធម៌ទាំងនោះបណ្ដាលមកអំពីណាសូមព្រះអង្គសម្ដែងសេចក្តីនោះឲ្យទានព្រះសម្ពុទ្ធទ្រង់ត្រាស់ថាការឆ្លោះការទាស់ទែងគ្នាការខ្សឹកខ្សួលការសោកស្ដាយនិងសេចក្តីកំណាញ់ការប្រកាន់ការមើលងាយនិងការញុះញង់កើតមកអំពីរបស់ជាទីស្រឡាញ់ឯកិលេសធម៌មានការឆ្លោះនិងការជជែកគ្នាជាដើមប្រកបក្នុងសេចក្តីកំណាញ់កាលបើសេចក្តីទាស់ទែងគ្នាកើតឡើងហើយពាក្យញុះញង់ក៏កើតឡើងដែរព្រះពុទ្ធនិមិត្តសួរថាសេចក្តីស្រឡាញ់ក្នុងលោកឬលោភៈរបស់ពួកសាន្តដែលត្រូវលោភៈគ្របសង្កត់រង្គាត់ទៅក្នុងលោកកើតមកអំពីអ្វីសេចក្តីប៉ុនប៉ងនិងការសម្រេចនៃសេចក្តីប៉ុនប៉ងនិងធម៌ដែលមានក្នុងបរលោករបស់សន្តិកើតមកអំពីអ្វីព្រះសម្ពុទ្ធទ្រង់ត្រាស់ថាសេចក្តីស្រឡាញ់ក្នុងលោកឬលោភៈរបស់ពួកសាន្តត្រូវលោភៈគ្របសង្កត់កើតមកអំពីឆន្ទៈសេចក្តីប៉ុនប៉ងនិងការសម្រេចនៃសេចក្តីប៉ុនប៉ងនិងធម៌ដែលមានក្នុងបរលោករបស់ពួកសាន្តក៏កើតអំពីឆន្ទៈនេះដែរព្រះពុទ្ធនិមិត្តសួរថាឆន្ទៈក្នុងលោកកើតមកអំពីអ្វីមួយទៀតវិនិច្ឆ័យការចូលចិត្តក្នុងតណ្ហានិងតថៈកើតមកអំពីអ្វីការក្រេវក្រោធនិងការនិយាយមោសានិងសេចក្តីសង្ស័យក្នុងអកុសលធម៌ទាំងឡាយដែលប្រកបដោយសេចក្តីក្រេវក្រោធជាដើមតើព្រះសមណៈសម្ដែងហើយថាកើតអំពីអ្វីព្រះសម្ពុទ្ធទ្រង់ត្រាស់ថាអ្នកប្រាជ្ញទាំងឡាយក្នុងលោកបានសម្ដែងហើយនៅអារម្មណ៍ណាថាជាទីត្រេកអរនិងមិនជាទីត្រេកអរឆន្ទៈដែលកើតឡើងព្រោះអាស្រ័យអារម្មណ៍នោះសត្វក្នុងលោកឃើញសេចក្តីវិន័យនិងសេចក្តីចម្រើនក្នុងរូបទាំងឡាយទៅធ្វើនៅវិនិច្ឆ័យក្នុងតណ្ហានិងទិដ្ឋិការក្រេវក្រោធការពោលពាក្យមោសាសេចក្តីសង្ស័យធម៌ទាំង3នេះឯងកាលបើអារម្មណ៍ជាទីត្រេកអរនិងមិនជាទីត្រេកអរទាំងពីរប្រការនោះនៅមានតើបកើតមានឡើងបានបុគ្គលអ្នកមានសេចក្តីសង្ស័យក៏បីសិក្សាក្នុងគន្លងនៃការដឹងឯធម៌ទាំងឡាយព្រះសមណៈសម្ដែងហើយព្រោះដឹងព្រះពុទ្ធនិមិត្តសួរថាអារម្មណ៍ជាទីត្រេកអរនិងមិនជាទីត្រេកអរកើតមកអំពីអ្វីកាលបើអ្វីមិនមានតើបអារម្មណ៍ទាំងនោះមិនមានដែរអាចគឺសេចក្តីវិន័យនិងសេចក្តីចម្រើននៃអារម្មណ៍ជាទីត្រេកអរនិងមិនជាទីត្រេកអរណាអាចនោះតើកើតមកអំពីធម៌ណាសូមព្រះអង្គសម្ដែងប្រាប់ដល់ខ្ញុំឲ្យទានព្រះសម្ពុទ្ធត្រាស់តបថាអារម្មណ៍ជាទីត្រេកអរនិងមិនជាទីត្រេកអរកើតមកអំពីភាសាកាលបើភាសាមិនមានតើអារម្មណ៍នោះមិនមានអាចគឺសេចក្តីវិន័យនិងសេចក្តីចម្រើននៃអារម្មណ៍ជាទីត្រេកអរនិងមិនជាទីត្រេកអរណាអាចនោះកើតមកអំពីភាសានេះតថាគតសម្ដែងប្រាប់ដល់អ្នកដូច្នេះព្រះពុទ្ធនិមិត្តសួរថាចោះភាសាក្នុងលោកកើតមកអំពីអ្វីមួយទៀតសេចក្តីហួងហែងកើតមកអំពីអ្វីកាលបើមិនមានសេចក្តីប្រកាន់ថារបស់អញតើមិនមានកាលបើអ្វីមិនមានភាសាទាំងឡាយតើមិនពលត្រូវព្រះសម្ពុទ្ធត្រាស់តបថាភាសាកើតឡើងព្រោះអាស្រ័យនាមនឹងរូប
ใส่กระไดห่วงแหงการเมาปีไอชาการบ่าวไอชาเป็นเมียนสิได้ประการทาระบอบอันก็เป็นเมียนการบ่าวรูปเป็นเมียนภาษาทั้งหลายก็เป็นปอลเตอร์เปรียบปนในเม็ดสัวถาการบกวลปรติบัติโดยมาได้เติบรูปวิญญาเติบมวยเตียดรูปเจียซอกรูปกัวปรารถนาหนึ่งรูปเจียตกรูปได้เป็นจิติปรารถนาวิญญาเติบโดยประกาศโดยมาได้สมพระองค์สมได้ในรูปได้เจียซอกนึ่งเจียตกนุดดอลขยมรูปได้เจียซอกนึ่งเจียตกวิญญาเติบโดยหายหนาขยมดังในหายนุขยมเมียนเจ็ดไตรริโดยชนะปรเปรียสัมปตรัสตอบทาบกวลมันไม่เจียสัญญาสัญญาบกวลมันไม่เจียวิสัญญาสัญญาบกวลมันไม่เจียอสัญญาบกวลมันไม่เจียวิโพตะสัญญาการบกวลปรติบัติอย่างนี้รูปเติบปีเนบานปรทัวเจียจำนายในสิกได้ยืดอยู่ต่างหลายเมียนสัญญาเจียหายเปรียบปนนิเมตเปาถาขยมบานส่วนนุโทนาพระองค์บานสำได้โทนุดอลขยมรุ่ยหายขยมสมสัวโทเสกเตียนสมพระองค์สำได้โทนุดอลขยมอ่อยเตียนบ่เป็ดพระองค์เจ้าสะมณะเปรมเจียบันเดปุคลาขนมโลกในสำได้ในสิกได้บริสุทธิ์ประสาระบสัทธาบ่มพอดตรำปนไหนหรือก็สำได้ในสิกได้บริสุทธิ์ดติเจียงอารมณ์สมาบัตินิตุตีนเปรียสัมปตรัสตอบถาปุสะมณะเปรมเจียบันเดปุคลาสำได้ในอารมณ์สมาบัติทั้งหลายโนถ้าเจียโทดอกบริสุทธิ์ประสาระบสัทใต้ปนน้องบรรดาสะมณะเปรียมเตียงโนสะมณะเปรียมปุคลาเตียดเจียโอเชตเวียนจีเนปเปาเลคลวนทาเฉลียวฉลาขนองอนุปาติเสสะในเปลี่ยนแต่ประการเปาในลัทธิคือสิกใดได้สนทาเจียโทดอกบริสุทธิ์ประสาระบสันเปรียบปนเจียวิมังไซบันเดนตรงเจียบในปัวสะมณะเปรียมเตียงโนธาจีเนอัสไรในศาสตะเตถะในโอเชเตถะตรงเจียบในโทเครื่องอัสไรในระบบปัวสะมณะเปรียมเตียงโนผองเจียบในโทตั้งลายทาเจียตกเป็นเตียงเจียดามให้บานรูยสลับพองเติบเป็นดอลในการต่อเตงเนี่ยปลายไตเป็นเมาดำใบกาวเรื่อยๆเลยจอมกะละหะวิเวกโซติดอกมวย